បងមកចឹងណាខ្ញុំទៅមកយានឹងទៅស្គាល់គាត់ដែរទៅនៅវិស្នីចឹងណាជួបបន្ទប់នៅជាមួយគ្នាអញ្ចឹងណាអូនចាហើយអូនឯងដែរដឹងថាមិត្តភក្តិរបស់យើងមានមិត្តប្រុសមានអីតំណែងតំណងមួយអ្នកណាអ្នកណីអីអត់ដឹងណាអត់ដឹងផងបងអត់ដឹងសោះហ្មងណោះហើយអត់ដឹងសោះហ្មងហើយអត់ដែរចាប់អារម្មណ៍ថាមិត្តភក្តិខ្ទៀតពោះខ្ទៀតអីមើលទៅពោះធំចាប់អារម្មណ៍ពួកគាត់ស្លៀកខោធំៗទៅណាមួយគាត់មិនមានពោះដែរនឹងតោះតាថ្ងៃគាត់ទៀតកាត់មិនដឹងអញ្ចឹងណោះចាហើយកូននឹងកាត់ហើយក៏មកសម្រាកនៅផ្ទះជួលនឹងជាមួយអូនរាល់ថ្ងៃនឹងទៅចាហើយអ្នកណាដែលជួយមើលថែនឹងហើយគេអត់ដែរនិយាយរឿងថាប្តីគេយ៉ាងមកពីណាអ្នកណាដែលធ្វើឲ្យគេមានកូនអីអីយ៉ាងម៉េចយ៉ាងម៉េចប្រាប់អូនអត់ដែរសោះខ្ញុំទួតដែរតែគាត់អត់ប្រាប់ញោមបើអត់ប្រាប់ហើយយើងចាក៏ទួតទៅដឹងគាត់ញោមអញ្ចឹងសួរទៅដឹងឲ្យញោមសួរទៅដឹងតែញោមអញ្ចឹងហ្មងអត់និយាយពីប្រវត្តិស្នេហារបស់គេតំណាក់តំណងជាមួយប្រុសណាធ្វើឲ្យគេមានកូននេះគេអត់និយាយសោះប្រាប់ខ្លួនឯងអញ្ចឹងមែនអ្ហ៎ចាគាត់អត់និយាយខ្ញុំទួតទៅដឹងគាត់ហូបទឹកខ្លួនខ្ញុំខ្ញុំអត់ដឹងឲ្យទួតថាម៉េចអញ្ចឹងណោះចាហើយកូននឹងមកគិតដល់ឥឡូវបាន20ថ្ងៃហើយអញ្ចឹងហ៎23ថ្ងៃមក23ថ្ងៃហើយកូនស្រីឬកូនប្រុសអូនកូនស្រីកូនស្រីណោះចាហើយចុះឥឡូវនឹងមិត្តភ័ក្ដិនឹងនៅភូមិឃុំអីអូនឯងអត់ដឹងដែរនៅខាងហើយមេមត់នៅមេមត់ដឹងតែអ្នកស្រុកមេមត់ណាអាយមកដល់ទៅផ្ទះគេដល់ទៅស្រុកគេទៅស្គាល់គ្នាបាន3ខែហ្នឹងចាទៅស្គាល់គ្នាបាន3ខែមិនបានជួលផ្ទះនៅជាមួយគ្នាបានអូនខ្ញុំទៅសាលារៀនទៅលោកគាត់អញ្ចឹងណាចាកូននឹងរៀនណាចារៀននៅសាលាណាអូនរៀននៅសាលាវ៉ាស្ទានបងចារៀននៅសាលាវ៉ាស្ទានមួយគ្នាហើយជួលផ្ទះនៅមួយគ្នាបាន3ខែអញ្ចឹងបានន័យថាពេលហ្នឹងគេ7ខែហើយចាអាយុគាត់នៅម្នាក់ឯងគាត់ទៅទៅគាត់ថាខ្ញុំមានគ្នានៅរត់តែមានថានៅអញ្ចឹងណាទៅក៏នៅមួយគាត់ទៅអញ្ចឹងចាហើយក៏មកនៅជាមួយអញ្ចឹងទៅណាចាឥឡូវកូននឹងនៅម្នាក់ឯងនៅម្ដុំណាអូននៅហើយសង្កាត់វាវងវាវងប៉ុននៅសង្កាត់វាវងណាចានៅខណ្ឌ7មករានៅម្ដុំផ្ទះជួលនៅកន្លែងហ្នឹងអូននៅហើយខោនេះដាច់ខាត់កំពង់ចាមហ្មងបងអូនៅខាងកំពង់ចាមហ៎នៅហូតកំពង់ចាមណោះអញ្ចឹងនៅក្រុងនៅក្រុងកំពង់ចាមកំពង់ចាមចាឥឡូវអូនឯងអូនឯងកំពង់ចាមហ្មងចាឥឡូវអូនឯងគិតមិនខ្មិចនៅចង់តែយកក្មេងទៅដាក់នៅខាងមណ្ឌលហ្នឹងខ្ញុំអត់ដឹងថាខ្ញុំយកទៅផ្ទះខ្ញុំមិនដឹងយកទៅធ្វើម៉េចឥឡូវចេះចង់និយាយថាបងអត់ដឹងថានៅកំពង់ចាមគេមានមណ្ឌលសម្រាប់ទទួលក្មេងឬក៏មិនបងអត់ដឹងទេណាព្រោះដែរមានតំណែងតំណងថាមានកន្លែងដែលគេទទួលយកក្មេងទៅនៅជាមួយតែបើសិនជាក្មេងនឹងមានបញ្ហាអូនឯងអត់មានបានតំណែងតំណងមានបពាក់ប្រពន្ធជាមួយនឹងប្រុសឈ្មោះណាទេស្រាប់តែសុកសុកស្រាប់មានកូន3យកទៅឲ្យពួកគាត់គាត់ក៏ពិបាកក្នុងការទទួលយកដែរមិនចឹងគួរសារអូនឯងក៏គេទទួលយកអូនឯងឲ្យនៅជាមួយអត់កើតដែរហើយឥឡូវនឹងក្មេងនឹងដៃនឹងជាមួយអូនឯងហ្នឹងចាឥឡូវឲ្យពួកបងធ្វើយ៉ាងម៉េចព្រោះនៅខាងមណ្ឌលខាងអីនៅកំពង់ចាមនោះវាអត់មានមានទេតែបើនៅរាជធានីភ្នំពេញអាហ្នឹងអត់អីទេ ABC អាចទទួលមើលការខុសត្រូវសិនបានបើម៉ែគេដឹងដៃដឹងជើងហើយគេមករកកូនគេវិញអាហ្នឹងអត់បញ្ហាចោលទេតែឥឡូវធ្វើយ៉ាងម៉េចចង់ឲ្យពួកបងជួយអូនយ៉ាងម៉េចចង់ឲ្យបងជួយតំណាក់តំណងនៅអង្គការណាមួយដែលគេទទួលក្មេងហ្នឹងឲ្យគេមកទទួលយកកូនក្មេងទៅអញ្ចឹងបងចង់និយាយថានៅខាងកំពង់ចាមហ្នឹងដូចជាយើងធ្វើការកន្លងមកវាអត់មានអង្គការណាទទួលក្មេងអាយុប៉ុណ្ណឹងអត់មានទេឥឡូវពួកបងទទួលបានអូនឯងអាចមានពេលមួយថ្ងៃដឹកឡើងឡានតាក់ស៊ីហើយយកមក ABC បានអត់បើតាំងចិត្តថាជួយឬក៏ធ្វើយ៉ាងម៉េចតែថ្ងៃតែអាទិត្យណាបងថ្ងៃណាក៏បានដែរស្រាប់តែអូនឯងព្រោះកូនក្មេងនៅដៃអូនឯង
ក្លាយបងចាំតែទទួលទេឬក៏មិនឲ្យពួកបងឲ្យតាក់តងទៅបលិសទៅជួនឯងសិនដើម្បីសួរនាំមើលថាតើក្រឡូមានកន្លែងណាគេអាចតាក់តងទៅបានតើណៃត្រូវសហការមួយពួកគាត់សិនចានៅភូមិអីគេណៃនៅភូមិអីនៅភូមិទី6ភូមិទី6ណោះសកាត់វាវងចានៅភូមិទី6ក្រុងកំពង់ចាមណាចាហើយបងសូមសហការមួយទៀតម្ដាយគេឈ្មោះអីឈ្មោះអីដែរអូនឥឡូវមិនបាច់តន់បញ្ចេញចាំតិចទៀតជួបបងនៅខាងក្រៅជាមួយក្រុមការងារហើយជួយប្រាប់ឈ្មោះម្ដាយរបស់គេឲ្យច្បាស់លាស់មកផងចាបើប៉ិតជាចង់សហការធ្វើការរឿងនឹងមែនចាហើយឥឡូវក្មេងនៅណាអូននៅក្នុងបន្ទប់ជួលនឹងឡើយហ៎នៅមួយខ្ញុំនឹងបងនៅមួយអូនឯងគេងលក់អីហ៎នៅប៉ុន្មានថ្ងៃឯងតែ23ថ្ងៃអត់ទេកូននឹងវាឆ្លោតអត់យកណាឲ្យដល់កូនមកទេដេកបានទៅចុះនេះអូនម្ដាយគេចេញចោលក្មេងប្រហែលថ្ងៃហើយបាយគេមកទៅឡងមួយសប្តាហ៍ហើយណាហើយចុះអូនឯងទៅរៀនមិនអីមិនទៅកូននៅមួយអូនឯងជាប់ចឹងខ្ញុំថ្ងៃនឹងចាស់ផ្ទះចាស់ផ្ទះគាត់ស្ទើរមានកូនទូដែរកូនស្ទើរដែរអញ្ចឹងហ៎ចាចៃឥឡូវអញ្ចឹងណាចាំជួបមួយក្រុមការងារបបងនៅខាងក្រៅអូនឈ្មោះអីម្ដាយគេឈ្មោះអីភូមិទី6ហ្នឹងផ្ទះជួលម្ដុំអីណាដើម្បីឲ្យបងបានលំអិតបងចុំតាក់ទងអាជ្ញាធរឲ្យសួរនាំទៅខាងហ្នឹងគេមានអង្គការសម្រាប់ទទួលក្មេងអត់ឬក៏មិនណាចៃចាបើសិនជាអូនជាក់លាក់ច្បាស់លាស់ពីបញ្ហានឹងប៉ັດប្រកាស 100% មែន